បន្តកោសុំកុំឲ្យអាមេរិកលក់អាវុធនិងធ្វើពាណិជ្ជកម្មជាមួយវៀតណាមលោកអ្នកនាងជាទីមេត្រីក្រឡេកមកកាន់ព័ត៌មានពីគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថាបាតុករជិត400នាក់ដែលមកពីសហគមន៍ខ្មែរមុងតាញានិងឡាវបានសម្ដែងការប្រឆាំងមិនឲ្យសហរដ្ឋអាមេរិកលក់អាវុធទៅឲ្យប្រទេសវៀតណាមនិងទទួលយកប្រទេសកុម្មុយនីមួយនេះចូលក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រ Pacific ទេបាតុកម្មនេះធ្វើឡើងក្នុងរយៈពេលតែប៉ុន្មានថ្ងៃប៉ុណ្ណោះមុនពេលលោកវៀនភូជុងអគ្គលេខាធិការគណៈបកកុម្មុយនីវៀតណាមក្រុងនឹងមកធ្វើដំណើរទស្សនកិច្ចនៅសហរដ្ឋអាមេរិកនៅថ្ងៃទី10ខែកក្កដាខាងមុខដំណើរទស្សនកិច្ចនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិកក្នុងការផ្សព្វផ្សាយនិងធ្វើប្រកបដីកម្មទំនាក់ទំនងជាមួយនឹងប្រទេសវៀតណាមបន្ទាប់ពីសង្គ្រាមរវាងប្រទេសទាំងពីរបានបញ្ចប់កាលពី40ឆ្នាំមុនគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA ដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈលោកម៉ែនវណ្ណៈអ្នកដឹកនាំបាតុករមកពីទីក្រុង Lowell រដ្ឋ Massachusetts បានបញ្ជាក់ថាការបង្កើតទំនាក់ទំនងល្អមិនគួរធ្វើទេក្នុងខណៈពេលដែលការគោរពសិទ្ធិមនុស្សនៅវៀតណាមមិនទាន់ប្រសើរនៅឡើយហើយប្រទេសមួយនេះនៅបន្តពង្រីកឥទ្ធិពលរបស់ខ្លួនមកលើប្រទេសជិតខាងមកទល់នឹងពេលនេះប្រទេសវៀតណាមនៅតែចិញ្ចឹមចិត្តធ្វើរបបកុម្មុយនីហើយបានសាបព្រោះអំពើអមនុស្សធម៌ទៅលើប្រទេសជិតខាងទៅលើប្រទេសឡាវជាពិសេសទៅលើប្រទេសកម្ពុជាសម័យបច្ចុប្បន្នយើងមានការរំលោភបំពានដូច្នេះយើងសូមឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកពិចារណាឲ្យបានមែនទែនថាតើគាត់ចុះហត្ថលេខានោះមានប៉ះពាល់អ្វីដល់ប្រទេសតូចតូចដែលនៅជុំវិញប្រទេសវៀតណាមការរំលោភសិទ្ធិមនុស្សនៅប្រទេសវៀតណាមជារឿយៗបាននាំឲ្យពលរដ្ឋតំបន់ភ្នំទៅរត់ចូលមកប្រទេសកម្ពុជាដើម្បីសុំសិទ្ធិច្រកកោតប៉ុន្តែពួកគេមួយចំនួនត្រូវបានរដ្ឋាភិបាលកម្ពុជាបញ្ជូនទៅវិញរដ្ឋបាលលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ាខិតខំជំរុញកិច្ចព្រមព្រៀងពាណិជ្ជកម្មឆ្លងមហាសមុទ្រ Pacific ដើម្បីពង្រីកសេដ្ឋកិច្ចនិងពង្រឹងទូតនីតិរបស់ខ្លួននៅតំបន់អាស៊ីប្រទេសវៀតណាមកំពុងស្ថិតនៅក្នុងដំណាក់កាលចរចាដើម្បីចូលក្នុងកិច្ចព្រមព្រៀងនេះនៅឡើយបើមិនបានដោយការទៀមទាទេបាតុករបដិញ្ញាថាពួកគេនឹងធ្វើយុទ្ធនាការបន្តទៀតតាមរយៈសមាជិកសភារបស់ខ្លួនដើម្បីឲ្យសហរដ្ឋអាមេរិកផ្លាស់ប្តូរគោលជំហរឬរឹតបន្តឹងចំពោះប្រទេសវៀតណាម